ក្រុមប្រឹក្សាសហភាពអឺរ៉ុបថាគ្មានជម្រើសអ្វីក្រៅពីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនដើម្បីស្ដារស្ថានភាពបច្ចុប្បន្នពរដ្ឋរីគុណថាការបោះឆ្នោតប្រសិទ្ធិជារឿងអាម៉ាស់ជាងគេលើពិភពលោកព្រោះបកកាន់អំណាចឈ្នះឆ្នោតដោយគ្មានគូប្រកួតគណៈបកភ្លើងទៀនធ្វើសមាជដើម្បីបង្រ្គប់ភាពស្របច្បាប់ក្នុងការរំលាយបកនេះតុលាការសម្រាប់ជាស្ថាពរបដន្តទទួលសមាជិកប្រសិទ្ធិបកប្រឆាំងអ្នកស្រីថាឡានីឲ្យជាប់ពន្ធនាគារមួយឆ្នាំកន្លះរួមនឹងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីបាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ជាបាទជួនចាត់បុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទអគ្គលេខាធិការដ្ឋាននៃក្រមប្រឹក្សាសហភាពអឺរ៉ុបដែលជាគណៈរដ្ឋមន្ត្រីតំណាង28ប្រទេសបានសម្រេចនៅក្រោយកិច្ចប្រជុំនៅទីក្រុង Brussels នៃប្រទេស Belgium នៅថ្ងៃទី26ខែកុម្ភៈនេះថាក្រមប្រឹក្សាសហភាពអឺរ៉ុបត្រូវតែចាត់វិធានការទណ្ឌកម្មជាក់លាក់មួយចំនួនដើម្បីស្ដារស្ថានភាពអាក្រក់នៅកម្ពុជាបច្ចុប្បន្នឲ្យវិលត្រឡប់ទៅរកភាពប្រក្រតីវិញនៅមុនពេលបោះឆ្នោតជាតិខាងមុខនេះសេចក្តីសន្និដ្ឋានរបស់ក្រមប្រឹក្សាសហភាពអឺរ៉ុបដែលមានកម្រាស់4ទំព័រផ្ញើទៅគណៈប្រតិភូសហភាពអឺរ៉ុបទាំងអស់នៅថ្ងៃច័ន្ទទី26កុម្ភៈនេះថាសហភាពអឺរ៉ុបគ្មានជម្រើសអ្វីក្រៅពីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននោះឡើយប្រសិនបើស្ថានភាពរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យបច្ចុប្បន្ននៅបន្តដដែលដូច្នេះនោះទណ្ឌកម្មនោះគឺនឹងបញ្ឈប់ការអនុគ្រោះពន្ធនាំចេញសម្លៀកបំពាក់និងស្បែកជើងរួមទាំងទំនិញដទៃទៀតដែលអឺរ៉ុបយល់ព្រមអនុគ្រោះដល់កម្ពុជានាពេលកន្លងទៅក្នុងចំណុចទី8នៃលទ្ធផលរបស់កិច្ចប្រជុំនោះក្រុមប្រឹក្សាសហភាពអឺរ៉ុបសង្កត់ធ្ងន់ថាសហភាពអឺរ៉ុបគឺជាទីផ្សារនាំចេញទំនិញដ៏ធំបំផុតរបស់កម្ពុជាប្រទេសកម្ពុជាទទួលបានការអនុគ្រោះពន្ធក្រោមកិច្ចព្រមព្រៀងទំនិញគ្រប់មុខលើកលែងតែអាវុធក៏ប៉ុន្តែក្រុមប្រឹក្សាដដែលនេះបញ្ជាក់ថាការអនុគ្រោះពន្ធអាចបន្តអនុវត្តទៅបានតែក្នុងលក្ខខណ្ឌប្រទេសកម្ពុជាគោរពសិទ្ធិមនុស្សសេរីភាពជាមូលដ្ឋាននិងការគោរពសិទ្ធិកម្មកររោងចក្រតែប៉ុណ្ណោះក្រមប្រឹក្សាសហភាពអឺរ៉ុបបានសង្កេតឃើញថារបបលោកហ៊ុនសែនបានបន្តធ្វើឲ្យប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជាធ្លាក់ចុះដុនដាបជាលំដាប់ដូចជាការបង្ក្រាបគណបកប្រឆាំងបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលជាដើមក្រមប្រឹក្សាសហភាពអឺរ៉ុបទាមទារឲ្យរបបក្រុងភ្នំពេញដោះលែងប្រធានសង្គ្រោះជាតិលោកកឹមសុខាជាបន្ទាន់និងលុបចោលសេចក្តីសម្រេចដែលរំលាយគណៈបកសង្គ្រោះជាតិនិងផ្ដល់សម្បទាដល់សមាជិកសភានិងក្រមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រឆាំងវិញទាំងអស់ទោះជាយ៉ាងណាក្រមប្រឹក្សាសហភាពអឺរ៉ុបនឹងនៅតែបន្តតាមដានស្ថានភាពបច្ចុប្បន្ននៅកម្ពុជាយ៉ាងយកចិត្តទុកដាក់បំផុតបាទលោកនាងជាទីមេត្រីគណៈបកប្រជាជនកម្ពុជាបានទទួលជ័យជំនះទាំងស្រុងលើការបោះឆ្នោតប្រសិទ្ធិគឺទទួលបានអាសនៈចំនួន58ដែលគ្មានដៃគូប្រកួតប្រជែងពីបកប្រឆាំងដ៏ធំជាងគេដោយបណ្ដាអាណត្តិកន្លងមកឡើយគណៈបកចំនួន3ទៀតដែលចូលរួមប្រកួតប្រជែងជាមួយគណៈបកប្រជាជនកម្ពុជាក្នុងអាណត្តិទី4នេះគឺជាគណៈបកគ្មានសម្លេងគ្រប់អាសនៈឡើយហើយគណៈបកទាំង3នោះគឺមិនជាប់ឆ្នោតសូម្បីតែមួយអាសនៈទាំងនោះរួមមានគណៈបកហ្វុនស៊ីនពេជ្រគណៈបកខ្មែររួមរួមជាតិនិងគណៈបកយុវជនកម្ពុជាអ្នកឃ្លាំមើលការបោះឆ្នោតលើកឡើងថាប្រសិនបើគណៈបកសង្គ្រោះជាតិបានចូលរួមនៅក្នុងការបោះឆ្នោតសមាជិកប្រសិទ្ធិដែរនោះគឺគណៈបកប្រជាជនកម្ពុជាអាចទទួលបាន33អាសនៈរីឯគណៈបកសង្គ្រោះជាតិអាចនឹងទទួលបាន25អាសនៈនេះបើយោងតាមចំនួនសមាជិកក្រុមប្រឹក្សាឃុំសង្កាត់សមាជិកស្រុកខណ្ឌនិងសមាជិកក្រុមប្រឹក្សាខេត្តរាជធានីដែលជាអង្គបោះឆ្នោតរបស់គណៈបកទាំងពីរដែលមានរៀងខ្លួនស្រាប់អង្គការឃ្លាំមើលការបោះឆ្នោតធំចំនួន2គឺអង្គការ Confrel និងអង្គការ Nickfec ដែលតែងតែសកម្មក្នុងការបញ្ជូនអ្នកសង្កេតការណ៍រាប់រយអ្នកដាក់ពង្រាយនៅតាមបណ្ដុលបោះឆ្នោតនីមួយកន្លងមកសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពលើកនេះពួកគេបានធ្វើពហិការជាលើកដំបូងដោយសារពួកគេយល់ថាការបោះឆ្នោតប្រសិទ្ធភាពកាលពីថ្ងៃអាទិត្យម្សិលមិញគឺជាការបោះឆ្នោតមួយដែលមហាជនទូទៅអាចទាយស្មានទុកជាមុននៅលទ្ធផលពីការបោះឆ្នោតរួចទៅហើយមន្ត្រីអង្គគេជាន់ខ្ពស់របស់អង្គការ Confrel លោកកនសាវាងអះអាងថាលោកមានការសោកស្ដាយចំពោះការបោះឆ្នោតមួយដែលធ្វើឡើងខ្វះគូប្រកួតពិតប្រាកដ
ប្រធានអង្គការឃ្លាំមើលការបោះឆ្នោត Nick Fake លោកសំគុណធីមីថ្លែងថាបើទោះបីជាអង្គការរបស់លោកធ្វើពហិការមិនចូលរួមឃ្លាំមើលការបោះឆ្នោតព្រឹទ្ធសភាក៏ដោយលោកយល់ឃើញថាការបោះឆ្នោតនេះមិនបានធ្វើឡើងតាមលក្ខណៈប្រជាធិបតេយ្យទេលោកបន្តថាជ័យជំនះដោយគ្មានគូប្រកួតពិតប្រាកដរបស់គណៈបកប្រជាជនកម្ពុជានឹងធ្វើឲ្យបកកាន់អំណាចមួយនេះជិះសេះលែងដៃក្នុងការអនុម័តច្បាប់ទាំងឡាយដោយគ្មានការរារាំងអ្វីនោះឡើយក៏ប៉ុន្តែប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសេកវុនហុកបានប្រាប់ក្រុមអ្នកសារព័ត៌មានកាលពីថ្ងៃអាទិត្យថាការបោះឆ្នោតព្រឹទ្ធសភាធ្វើឡើងផ្អែកទៅតាមច្បាប់របស់កម្ពុជាដូច្នេះគជបមិនចាប់អារម្មណ៍លើការរិះគន់ទាំងនោះទេបាទទោះជាយ៉ាងណាក៏ដោយក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សកាលពីថ្ងៃទី23កុម្ភៈប្រកាសថាការបោះឆ្នោតនេះនឹងមិនអាចចាត់ទុកថាមានភាពស្របច្បាប់តាមលក្ខណៈប្រជាធិបតេយ្យបាននោះឡើយដោយសាររបបលោកហ៊ុនសែនបានរំលាយគណៈបកធំជាងគេគណៈបកប្រឆាំងធំជាងគេសំទោសគឺគណៈបកសង្គ្រោះជាតិនឹងការរឹតបន្តឹងសិទ្ធិសេរីភាពជារួមក្នុងប្រទេសកម្ពុជាជាបន្តបន្ទាប់នៅរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះបាទតកតងនឹងការបោះឆ្នោតព្រឹទ្ធសភានេះដែរពលរដ្ឋខ្មែរជាច្រើនសម្ដែងការមិនពេញចិត្តឡើយពួកគាត់បញ្ចេញមតិយោបល់របស់ខ្លួនលើតើពួកគាត់បញ្ចេញមតិយោបល់របស់ខ្លួនលើបណ្ដាញសង្គមបែបណានៅក្នុងរឿងនេះអ្នកលេង Facebook មួយរូបឈ្មោះ Sinator បានចូលរួមអបអរសាទរថាគណៈបកប្រជាជនកម្ពុជាវាយដួលរៀបសូម្បីតែបិទក៏ផ្ដួលដែរបាទនេះគឺជាមតិទាំងស្រុងរបស់ Sinator អូគណៈបកប្រជាជនកម្ពុជាពិតជាឈ្នះភ្លូកទឹកភ្លូកដីហើយព្រោះគណៈបកនេះខ្លាំងណាស់ពលគឺប្រៀបបានទៅនឹងកីឡាករដែលវឹកហាត់បាន37ឆ្នាំចឹងគឺតាមបច្ចុប្បន្នភាពបកនេះអាចវាឈ្នះសូម្បីតែមេអបិតពិតជាឈ្នះដ៏មហស្ចារ្យអ្នកលេង Facebook ម្នាក់ទៀតឈ្មោះសច្ចៈលោកីគិតថាការបោះឆ្នោតនេះគឺជារឿងដែលអាម៉ាស់លើពិភពលោកដែលបោះឆ្នោតគ្មានគូប្រកួតបងហុងដែលជាអ្នកលេង Facebook ម្នាក់ទៀតចំអកលោកលើយថាការបោះឆ្នោតបែបនេះបើគណៈបកប្រជាជនកម្ពុជាចាញ់ទេទើបចម្លែកបាទនេះជាអ្វីដែលបងហុងសរសេរជួយអបអសាទរផងសម្ដេចដែលបានបោះឆ្នោតព្រឹទ្ធសភាឈ្នះដល់ទៅ58អាសនៈឈ្នះដាច់គូប្រកួតដែលធ្វើឲ្យបកផ្សេងផ្សេងមិនតដៃបានព្រោះហេតុថាអ្នករៀបរៀងនិងអ្នកឲ្យពិន្ទុនិងអាញាកណ្ដាលគឺជាបរិវាររបស់បកសេពេពេទាំងអស់បើវាមិនឈ្នះទៀតនោះគឺវាចម្លែកហើយសម្ដេចសែនជួរអើយហាហាហាលោកកុសលយ៉ាងក៏មិនឲ្យតម្លៃការបោះឆ្នោតបែបនេះដែរលោកថាឈ្នះជាមួយគូប្រកួតកំពេចកំពុកដែលប្រជាពលរដ្ឋមិនឲ្យតម្លៃអ្នកប្រើប្រាស់ Facebook ម្នាក់ទៀតឈ្មោះពូសេរីក៏មានយោបល់ស្រដៀងកុសលយ៉ាងដែរលោកថាបោះឆ្នោតបៃលុកបៃលោលបែងក្មេងលេងមើលងាយប្រជាពលរដ្ឋខ្មែរលោកសំរិតឡាយចោទជាសំណួរថាបើរំលាយបកគេហើយចាំបាច់បោះឆ្នោតឲ្យខាតពេលនិងខាតលុយរដ្ឋធ្វើអីប៊ិនចន្ទថនមិនផ្ដល់ការអធិប្បាយអ្វីវែងឆ្ងាយទេលោកតាំងសំណួរទៅគណៈបកប្រជាជនកម្ពុជាដែលរំលាយគូប្រកួតមុនការបោះឆ្នោតលោកសួរថាខ្មាស់គេទេពេលឡើងសង្វៀនម្នាក់ឯងហើយស្រែកថាឈ្នះគួរតែបដូរអាភ្នត់គំនិតចាស់គំរិលនឹងចោលទៅសិនមេងសេងអ្នកបញ្ចេញយោបល់ម្នាក់ទៀតបង្ហាញការអស់សំណើចរបស់ខ្លួនលោកថាខ្ញុំក៏ជាសិស្សពូកែបំផុតនិងលេចធ្លោបំផុតបើខ្ញុំរៀនតែឯង made my day បន្ទាប់ពីសរសេរហើយ fan មើលសេងដាក់រូបធ្លុកហាសើចមាត់វួនផងលោកឬលោកស្រីឬក៏អ្នកនាងកញ្ញាម្នាក់ទៀតដាក់ឈ្មោះថាគង្គាគង្គាមានទស្សនៈបែបកបោះកបាយបន្តិចថាបោះឆ្នោតម្នាក់ឯងប្រកាសម្នាក់ឯងចេះតែយកមកផ្សាយកើតដែរអញ្ចឹងបានជាគេនិយាយតតគ្នាថាស្រុកខ្មែរបច្ចុប្បន្នជាស្រុករំដួលឬនិយាយម្យ៉ាងទៀតថាស្រុកខ្មែរបច្ចុប្បន្នស្អីក៏ធ្វើកើតដែរទោះជាមួយពិភពលោកគេថាខុសក៏ដោយដោយសារតែមេដឹកនាំផ្ដាច់ការល្មមអំណាចមានដើមកំណើតជាខ្មែរក្រហមមិនស្គាល់ច្បាប់មនុស្សបាទការបញ្ចេញមតិយោបល់មានច្រើនណាស់លើបណ្ដាញសង្គមតាក់ទងទៅនឹងការបោះឆ្នោតនេះអ្នកខ្លះគូរូបធ្លុកអ្នកខ្លះគ្រាន់តែសរសេរជាឃ្លាឃ្លោងធម្មតាអ្នកខ្លះសរសេរជាពាក្យការផងបាទជាចុងក្រោយនេះខ្ញុំបាទសូមដកស្រង់កំណាបដែលបង្ហោះនៅលើគណនីរបស់លោកជឹមសវណ្ណបាទកំណាបរបស់លោកជឹមសវណ្ណលេខ1ម្នាក់ឯងធ្វើរឹកខែងរែង
ដូចខ្លែងដាច់ខ្សែគ្មានអ្នកណាខ្លាំងដូចជាអញទេអញខ្លាំងលើសគេគ្មានគូប្រកួតលេខ1ម្នាក់ឯងដូចឃើញជាក់ស្ដែងនេះមិនមែនអួតលទ្ធផលរបស់ឆ្នោតគ្មានគូប្រកួតអញឈ្នះរហូតព្រោះសិតតែគ្នាអញលេខ1ម្នាក់ឯងក៏មកប្រជែងណាអាសម្លាញ់បើសិនអញឈ្នះអញមិនទូម្នាញ់តែបើដឹងចាញ់ត្រូវកំចាត់មុនបាទនេះគឺជាការដកស្រង់ខ្លះៗចំពោះមតិយោបល់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook តាក់ទងទៅនឹងការបោះឆ្នោតព្រឹទ្ធសភាពីម្សិលពីថ្ងៃច័ន្ទម្សិលមិញនេះបាទលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតបាទលោកអ្នកនាងជាទីមេត្រីជុំវិញការបោះឆ្នោតដែលរងការចាស់ដៃពីសាធារណជននេះខ្ញុំបាទសូមលោកអ្នកនាងបាទខ្ញុំបាទសូមអញ្ជើញលោកនាងទស្សនាបទសម្ភាសន៍មួយដែលខ្ញុំបាទនឹងភ្ជាប់ទូរស័ព្ទទៅលោកសៅច័ន្ទដេតដែលជាសមាជិកព្រឹទ្ធសភាពីគណៈបកសំរងស៊ីតាមប្រព័ន្ធវីដេអូ Skype ដូចតទៅបាទខ្ញុំបាទសូមជម្រាបសួរលោកសៅច័ន្ទដេតបាទបាទជម្រាបសួរលោកជនជាតិបោះជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានស្ដាប់ទូរទស្សន៍អេស៊ីពីនេះបាទសូមបាទអរគុណណាស់លោកដែលបានឆ្លៀតមកចូលរួមក្នុងកម្មវិធីផ្សាយទូរទស្សន៍នេះម្ដងទៀតយើងបានទៅជែកគ្នាបាញ់មិញបន្តិចហើយនៅក្នុងកម្មវិធីផ្សាយវិទ្យុមុននឹងទៅជែកគ្នាអំពីរឿងអត្តន័យនៃការបោះឆ្នោតព្រឹទ្ធសភានេះតើវាមានន័យយ៉ាងណានៅលើឆាកនយោបាយបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាបានក្តោបក្តាប់ទាំងស្រុងនឹងហើយសូមសួរសុខទុក្ខលោកបន្តិចផងមកលោកសៅចន្ទដេតបន្ទាប់ពីមានការរំលាយគណៈបកប្រឆាំងទៅនឹងឃើញលោកសៅចន្ទដេតនឹងដូរពុកលបទៅជួយលក់នំបញ្ចុកអីដល់កញ្ញារ៉ូសេតនៅបាត់ដំបងនោះផងហើយបន្ទាប់មកទៀតគឺប្រហែលជាមកពីឃើញវត្តមានរបស់លោកសៅចន្ទដេតនៅក្នុងហាងនំបញ្ចុកនឹងហើយបានជាលោកឈៀងវុនបានសរសេរថាកន្លែងលក់នំបញ្ចុករបស់ស៊ិនចាន់រូសេតនឹងហើយដែលជាកន្លែងជួបជុំគ្នានៃពួកឧទាមពួកអីជាដើមពួកបដិវត្តពណ៌អីជាដើមតើលោកសៅចន្ទដេតរៀបរាប់បន្តិចមើលអំពីអនុសាវរីយ៍របស់លោកពេលដែលទៅជួយធ្វើការជាមួយនឹងកញ្ញាស៊ិនចាន់រូសេតនោះបាទបាទជារឿងចម្លែកនៅស្រុកខ្មែរយើងអ្វីដែលថាគេធ្វើមិនបានគឺស្រុកខ្មែរយើងមានអស់ហើយជារឿងអស្ចារ្យរឿងអខកខកគេថាមានច្រើនគេហើយដូចយើងដឹងហើយថាថ្មីថ្មីហ្នឹងគឺគណៈបកប្រជាជនគឺគេបានបង្កើតច្បាប់រំលាយគណៈបកសង្គ្រោះជាតិហើយបញ្ចប់សកម្មភាពនយោបាយផ្នែកដឹកនាំគណៈបកសង្គ្រោះជាតិរួមទាំងខ្ញុំ118រូបមិនអោយធ្វើនយោបាយយើងអស់អ្វីធ្វើហើយយើងក៏ទៅជួយធ្វើកិច្ចការដើម្បីរកប្រាក់ចំណូលរស់ចិញ្ចឹមខ្លួនចិញ្ចឹមកូនខ្លះទៅជាអ្នករត់តុកលៀងចាននៅហាងរបស់រូសិតនឹងគឺថាលោកឈៀងវុនគាត់មិនសប្បាយចិត្តគាត់នៅតាមធ្វើបាបយើងរហូតដល់តែខ្ញុំមិនអាចនៅក្នុងស្រុកបានតែខ្ញុំត្រូវបង្ខំចិត្តអើយមកក្រៅស្រុកចោលស្រីអ្នកដែលធ្លាប់ទៅនៅជាមួយខ្ញុំគឺមកដល់ប្រទេសកាណាដាពេលនេះនោះគឺជាអនុសាវរីយ៍ដ៏ជូរចត់ហើយខ្ញុំតែងតែទុកក្នុងចិត្តថាខ្ញុំនឹងមិនចេញតាណាទេទោះបីស្ថានភាពយោបាយបែបណាក៏ដោយគឺខ្ញុំនៅជាមួយប្រជាពលរដ្ឋនៅជាមួយកូនស្រីរបស់ខ្ញុំប៉ុន្តែចុងក្រោយខ្ញុំនៅមិនមែននាំទុកភ័យតែខ្លួនខ្ញុំទេវានាំទុកភ័យដល់ញាតិរបស់ខ្ញុំហើយដែលអ្នកដែលតាក់ទងខ្ញុំទៀតមិនមែនតែហាងរូសិតទេសំបីតែកន្លែងដែលខ្ញុំទៅទិញទឹកសុទ្ធញ៉ាំនឹងកាលណាខ្ញុំចូលទៅហើយខ្ញុំចេញផុតមានបលិះគេទៅសួរទៅសួរថាតើមានស្គាល់ផ្ទះសៅចន្ទដេតទេតាមពិតគេស្គាល់ផ្ទះខ្ញុំបលិះគេស្គាល់មកពួកគេដាក់បលិះទៅចាំមុខផ្ទះខ្ញុំហ្នឹងប៉ិនគេសួរហ្នឹងនៃរបស់គេគឺគេបំភៃអ្នកដែលលក់ទឹកសុទ្ធទៅខ្ញុំហ្នឹងខ្ញុំទៅទីណាក៏ដោយពេលដែលខ្ញុំចេញផុតគឺមានបលិះទៅដល់គេនឹងសួរនាំម្ចាស់ផ្ទះហ្នឹងហើយថាតើស្គាល់ខ្ញុំទេសៅចន្ទដេតហ្នឹងមកទៅអីមកធ្វើអីផ្ទះនោះណាអីដល់ណានៃទាំងអស់ហ្នឹងគឺនៃគម្រាមកំហែងអញ្ចឹងបានចុងក្រោយខ្ញុំបង្ខំចិត្តមកទាំងប្រផិតភីងមកសុកសៀមហើយក៏បន្តដំណើរមកដល់ប្រទេសកាណាដាហើយខ្ញុំនៅទីនេះខ្ញុំនៅតែចិញ្ចឹមចិត្តថាខ្ញុំនឹងវិលត្រឡប់ទៅវិញនៅពេលស្ថានភាពនយោបាយដែលឱកាសដែលយើងអាចធ្វើនយោបាយបន្តទៀតបានបាទ
តើលោកសៅចាន់ដេតមានសញ្ជាតិកាណាដាទេខ្ញុំអត់មានទេខ្ញុំអត់មានទេខ្ញុំដោយសារខ្ញុំ2ឆ្នាំទៅនោះខ្ញុំបានមកកាណាដាហើយកាណាដាគេឲ្យវីសាខ្ញុំ1ឆ្នាំហើយខ្ញុំនៅសល់ខ្ញុំនៅសល់2សប្តាហ៍ទៀតចុងក្រោយនិយាយទៅខ្ញុំនៅសល់ច្រើនណាស់បាទខ្ញុំមិនមានចិត្តចង់មកប៉ុន្តែចុងក្រោយដូចខ្ញុំប្រាប់លោកជួនញ៉ាំបាត់អមាញ់វិញគេថាវាបង្ខំចិត្តទេបង្ខំចិត្តត្រូវតែមកដល់ពេលមកតាមពិតខ្ញុំទៅអស់វីសាខ្ញុំថ្ងៃទី29ថ្ងៃទី9ខែ2នេះហើយខ្ញុំទៅវិលទៅវិញប៉ុន្តែចៃដន្យពេលដែលខ្ញុំចុះប៉ាល់ហោះព្រៀងគឺខាងកាណាដាគេវាយឲ្យខ្ញុំ6ខែថែមទៀតអញ្ចឹងខ្ញុំអាចនៅបន្តបានមួយរយៈទៀតបាទបាទតាមពិតទៅពីខាងរដ្ឋាភិបាលពីខាងរបបក្រុងភ្នំពេញរបបលោកហ៊ុនសែននឹងបានប្រកាសថារំលាយសុពលភាពលិខិតឆ្លងដែនអីរបស់សមាជិកប្រសិទ្ធភាពសមាជិករដ្ឋសភាអីហើយដូច្នេះមានន័យថាលោកមានលិខិតឆ្លងដែន2លិខិតឆ្លងដែនប្រជាពលរដ្ឋមួយទៀតប្រជាជនសាមញ្ញមួយទៀតធម្មតាមួយទៀតបាទបាទជាការពិតបាទបាទតើនៅពេលដែលលោកកិច្ចខ្លួនមកនៅអីបរទេសនេះចំពោះស្ថានភាពបែបនេះលោកបានរៀបរាប់មិញថាចោលកូនស្រីនៅស្រុកខ្មែរផងមិនចឹងទេបាទខ្ញុំស្ដាប់មិនទាន់បាទពីរនាក់ពីរនាក់ដែលពីអាយុដែល16ឆ្នាំដល់17ឆ្នាំហើយខ្ញុំជាក្មេងនៅជាមួយខ្ញុំតាំងពីតូចគឺខ្ញុំបែកបាក់ដីប្រពន្ធគឺតែ6ដល់10ឆ្នាំហើយមកដល់ឆ្នាំនេះ16ឆ្នាំហើយអើកូនស្រីពីអ្នកម្ដាយឃ្លាតខ្ញុំឯងពេលគាត់ឃ្លាតពីខ្ញុំតើការដែលរស់នៅបាត់បង់ការងារមករស់នៅជាអាចថាជាជនភៀសខ្លួននៅក្រៅប្រទេសកូនស្រីពីនៅឯក្នុងប្រទេសហ្នឹងតើលោកប្រឈមមុខនឹងជីវិតប្រចាំថ្ងៃបែបណាទៅលោកវាការប្រឈមមុខជីវិតប្រចាំថ្ងៃវាជារឿងធម្មតាដូចតែជាប្រវត្តិអតីតទៀតប៉ុន្តែអ្វីដែលយើងប៉ះពាល់ខ្លះគឺទៅចិត្តវាធម្មតាផ្លូវចិត្តវាប៉ះពាល់កូនដែលគេតបព្រោះនៅជាមួយគ្នាហើយពិសេសគឺថាជាមួយនឹងសហការីដែលគាត់តែងតែសប្បាយចិត្តរីករាយកក់ក្ដៅនៅពេលឃើញខ្ញុំមានវត្តមាននៅក្នុងស្រុកដល់ពេលខ្ញុំមកអញ្ចេះវាទុបបីមកប្រទេសនេះគេមានសេរីភាពពិតមែនតែវាយើងក៏មិនសប្បាយចិត្តដែរវាយើងវាបែកពីបងពីអូនពីកូនពីសក្ការីដែលធ្លាប់បំពេញការងារជាមួយគ្នាទោះបីយើងមិនអាចដើរធ្វើនយោបាយបានតែយើងក៏បានធ្លាប់ទៅជួយគ្នាអាចផ្ដល់ព័ត៌មានឲ្យគ្នាហើយមានទឹកកក់ក្ដៅមួយគ្នាថាខ្ញុំនៅទីនោះវាមានសេរីវាគេមិនធ្វើបាបខ្ញុំទេហើយគេក៏អាចមានសេរីភាពអាចមកជួបខ្ញុំបានដែរប៉ុន្តែផ្ទុយទៅវិញដល់ពេលខ្ញុំមកចេះធ្វើឲ្យគេមានអារម្មណ៍កាន់តែក្តៅថាស្ថានភាពនៅស្រុកខ្មែរគឺថាវាមានការដុនដាបខាងខាងសំបីតែខ្ញុំដែលមិនធ្វើអីសោះសុំសិតតែទៅលាងចានជូតអត់នៅហាងនោះបញ្ចប់មួយក៏គេមិនអត់ខ្ញុំរស់បានបាទអរគុណហើយសូមទោសដែលខ្ញុំជីកសួរតាក់ទងទៅនឹងជីវិតប្រចាំថ្ងៃឥឡូវងាកមកការងារនយោបាយវិញម្ដងលោកសៅចន្ទដេតបានរៀបរាប់ប្រាប់ខ្ញុំនៅក្នុងការផ្សាយវិទ្យុនឹងថាក្នុងចំណោមទួលនីតិទាំង3របស់ព្រឹទ្ធសភានឹងគឺថាទី1គឺទួលនីតិផ្នែកនីតិកម្មក្នុងការអនុម័តច្បាប់ដែលសភាបញ្ជូនមកទួលនីតិមួយទៀតគឺត្រួតពិនិត្យការអនុវត្តច្បាប់ទួលនីតិទី3នឹងគឺថាការធ្វើជាតំណាងរបស់ប្រជាពលរដ្ឋតំណាងដែលគេបោះឆ្នោតឲ្យនឹងដើម្បីត្រួតពិនិត្យដើម្បីទៅធ្វើជាតំណាងពួកគាត់នឹងលោកថាក្នុងនីតិលោកធ្លាប់ធ្វើប្រមាណឆ្នាំនេះមិនដែលអាចធ្វើអីកើតទៅទេហេតុអីបានធ្វើមិនកើតលោកក្នុងចំណោមទាំង3ចំណុចទាំង3នេះបាទបាទមុនអរគុណលោកជឿនញ៉ាំបតដែលបានសំណួរដល់ល្អប៉ុន្តែមុនដែលឆ្លើយសំណួរខ្ញុំសូមសង្ខេបពីប្រវត្តិបង្កើតស្ថាប័នព្រឹទ្ធសភាតាមពិតការបង្កើតស្ថាប័នព្រឹទ្ធសភានេះគឺជាប្រភពនៃការធ្វើឲ្យរដ្ឋធម្មនុញ្ញឆ្នាំ93កើតជាជំងឺមហារីកដល់សពថ្ងៃគឺថាកែអស់លីគឺថាប្រវត្តិគឺថាយើងបោះរៀបចំស្ថាប័នបោះឆ្នោតដោយសារការជាប់គាំងនយោបាយកាលពីឆ្នាំ98ក្រោយពីការបោះឆ្នោតបន្ទាប់មកគឺថាគឺមានការជួបគ្នាសម្រាប់ព្រោះនៅគេហៅថាប្រាសាទកាមេរិននៅវាំងដែលដឹកនាំសម្រាប់ខ្លួនដោយអង្គសម្ដេចព្រះមកោដែលយើងគឺថាថ្ងៃទី12 13ខែវិច្ឆិកា98កន្លងទៅគឺនាំមានការបំព្រៀងទីរបៀបបាក់ទីគឺបាក់ជីជនបាក់ហ៊ុនសម្ដេច
គឺពេលនោះគឺថាយើងកែរដ្ឋធម្មនុញ្ញឆ្នាំ93 14មាត្រាហើយនឹងមាត្រាទាំងឡាយនៅក្នុងចម្ពោះទី4និងចម្ពោះទី18កែនោះគឺកែដើម្បីបង្កើតស្ថាប័នប្រសិទ្ធភាពហ្នឹងហើយបាទបាទហ្នឹងហើយដែលខ្ញុំថាធ្វើឲ្យរដ្ឋធម្មនុញ្ញខ្មែរដែលកើតឡើងឆ្នាំ93កើតជាមហាជំងឺមារីករហូតមកដល់ថ្ងៃនេះយើងអត់ស្គាល់មុខមាត់រដ្ឋធម្មនុញ្ញខ្មែរយ៉ាងម៉េចផងព្រោះរដ្ឋធម្មនុញ្ញខ្មែរដែលកើតឆ្នាំ93គឺដាក់ដូចដើមតយគេថាអ៊ុនតាក់ដែលមានគេថាអង្គការសហជីវជាតិដែលមានមាត្រាមានចែងបង្កប់ទៅអត្តន័យខ្លឹមសារការពារផលប្រយោជន៍ជាតិមាតុការពារប្រជាពលរដ្ឋមានប្រជាធិបតេយ្យទៅបាត់ដល់ពេលវាកែបាត់អស់ជាបាត់ជំរងអាហ្នឹងដូចជាកែសម្រោះដូចយើងមនុស្សកែសម្រោះកាត់សាច់ទៅគូកាត់សាច់ទៅពុនជើងយកមកដាក់មុខអញ្ចឹងហើយម្ដងថ្ងៃហ្នឹងបានវាមានទៅជាដំបៅមហារាជដល់ម្ដងថ្ងៃនេះសុំលោកលើកបន្តិចមើលថាកែមាត្រាប្រមាណហ្នឹងដែលធ្វើឲ្យកើតជំងឺមហារាជហ្នឹងដែលធ្វើឲ្យប៉ះពាល់មកដល់ថ្ងៃហ្នឹងចំណុចណាខ្លះដោយត្រុសបាទអើយើងឃើញថាកែវា14មេត្រាបាទ14មេត្រាហ្នឹងវាមានមេត្រាដូចដែលខ្ញុំសូមអានត្រុសវាមានមេត្រាច្រើនណាស់មាត្រាយើងតាំងពីមាត្រាទី11មាត្រា12 13 18 22លក្ខណៈរហូតមកដល់ចម្ពោះមាត្រាទាំងឡាយនៅក្នុងចម្ពោះ8និងចម្ពោះ14គឺថាកែទៅតែអស់ទម្រង់ដើមលិញតែម្ដងអញ្ចឹងហើយកែនឹងទៀតអាកបង្កើតដំបូងនឹងទៀតមិនមែនបានរបស់ឆ្នោតទៅទៀតគឺថាចែកគ្នាដើម្បីចែកតំណែងកន្លែងគ្នាអង្គុយព្រោះអាការចောက်ទាំងនយោបាយរបស់ឆ្នោតតែឆ្នាំ98ហ្នឹងបោះទៅវាសម្ដេចជាស៊ីមកលោកអត់មានកន្លែងអង្គុយព្រោះតំណាងអាសភាទៅឲ្យបងចាស់រ៉ាន់រិនអញ្ចឹងត្រូវបង្កើតស្ថាប័នមួយទៀតដើម្បីចែកកន្លែងគ្នាអង្គុយមិនមែនយើងមិនចំទាស់ទេការបង្កើតស្ថាប័នជាតិដើម្បីការពារប្រយោជន៍ជាតិដើម្បីការពារផលប្រយោជន៍ជាតិប្រវត្តិប៉ុណ្ណានេះមិនមែនទេបង្កើតស្ថាប័នជាតិដើម្បីចែកតំណែងមនុស្សពីរនេះអ្នកនយោបាយពីរនេះរស់ដើម្បីបំផ្លាញថវិកាជាតិហើយវាអត់មានចំណេញអីតោះតែសោះខ្ញុំនិយាយដូចនេះខ្ញុំមិនជំទាស់មិនប្រឆាំងនឹងស្ថាប័នសភាដែលមានទៅហើយទេតែឡើយបើថាមានទៅហើយយើងធ្វើយ៉ាងម៉េចឲ្យវាស្របច្បាប់ឲ្យវាត្រឹមត្រូវហើយឲ្យស្ថាប័ននឹងឲ្យមកបម្រើប្រជាពលរដ្ឋបម្រើជាតិយើងវិញទៅតែផ្ទុយទៅវិញខ្ញុំឃើញស្ថាប័ននឹងមិនដែលបុញនិយាយអនុម័តច្បាប់នឹងគឺអត់មានសិទ្ធិអីទេមានតែឃើញជំទាស់គឺថាសភារួញមកប្រមាណគឺថាយន់អស់ពេលខ្លះសភាគេប្រជុំអាទិត្យខ្ញុំទៅប្រជុំតែ1ម៉ោងចប់3 4 10មាត្រា3 4ច្បាប់តែ1ម៉ោងមិនតមួយម៉ោងចប់គឺថាពេលខ្លះខ្ញុំមានការរអៀសខ្លួនខ្លួនឯងនៅក្នុងនាមជាតំណាងប្រសភាតំណាងឲ្យជាតិទាំងមូលតំណាងឲ្យប្រជាពលរដ្ឋទាំងមូលព្រោះយើងសកម្មសមាជិកប្រសភាយើងខ្ញុំយើងកើតមកពីគេថាការបោះឆ្នោតអសកលការបោះឆ្នោតអសកលយើងដឹងហើយគឺកើតមកពីការបោះឆ្នោតតំណាងអង្គបោះឆ្នោតចេញមកពីអ្នកបោះឆ្នោតសកលសកលចេញមកពីអង្គបោះឆ្នោតសកលមានន័យថាអ្នកដែលកើតចេញពីបោះឆ្នោតសកលមានតំណាងរាស្ត្រនិងក្រុមប្រសាគុំសកាត់ពីអង្គបោះឆ្នោតពីរហ្នឹងគឺបានមកបោះយកយើងជាប្រសិទ្ធិបានន័យថាជាតំណាងជាប្រយោលតំណាងអង្គជាប្រយោលដែលយើងបានមកពីអ្នកទើតែផ្ទុយទៅវិញយើងអត់បានធ្វើអីទូនីតិរបស់យើង3នឹងគឺថាទូនីតិនីតិកម្មនីតិកម្មដឹងហើយគឺថាការអនុម័តច្បាប់និងការដូចដើមបង្កើតច្បាប់យើងអត់ឲ្យបានគឺថាដូចច្បាប់អត់ឲ្យមានទាល់តែសោះយ៉ាងច្រើនមានដែរដូចតើច្បាប់ដើម្បីបង្កើនប្រាក់ខែខ្លួនឯងបង្កើនប្រាក់គេហៅថាប្រាក់សោពនិវត្តរបស់សមាជិកប្រសិទ្ធិមានមានអបកច្បាប់ខ្លួនឯងកែគេថាបោះបញ្ជាផ្ទៃក្នុងដើម្បីធ្វើយ៉ាងម៉េចឲ្យខ្លួនឯងនឹងមានគឺយកអាចយន្តដកលុយរត់នឹងចាយបានច្រើនតែប៉ុណ្្នឹងអត់មានធ្វើអ្វីដែលលឹកពីហ្នឹងទេសុំសួរលោកបើកវងកញ្ចក់សួរលោកប៉ុណ្ណឹងចំណុចនឹងចុះប្រាក់ខែបានប្រមាណដែរបើសិនជាមិនអាចមិនលាក់បាំងអីទេនៅពេលដែលលោកថាប្រសិទ្ធភាពហ្នឹងបើថាធ្វើច្បាប់ហ្នឹងធ្វើដើម្បីតម្លើងប្រាក់ខែខ្លួនឯងតម្លើងបានប៉ុណ្ណាដែរហើយនិយាយទៅព្រោះនិយាយយើងគិតតាំងពីប្រាក់ខែគោលគិតតាំងប្រាក់កម្រៃប្រាក់សាំងប្រាក់អីច្រើនគិតទៅវាចូល73000ដុល្លារបើគិតជាដុល្លារច្រើនអានេះមិនគិតអំពីការចំណាយផ្សេងផ្សេងនៅក្នុងស្ថាប័ននឹងមួយទៀតតោះបាទបាទបាទលោកមានប្រសាសន៍តទៀតចុះអញ្ចឹងហើយទូនីតិទី2ហ្នឹងគឺទូនីតិទូតពិនិត្យ
គឺត្រួតពិនិត្យមានន័យថាយើងត្រួតពិនិត្យរដ្ឋាភិបាលនីតិគេថាស្ថាប័ននីតិប្រតិបត្តិតើនីតិប្រតិបត្តិហ្នឹងគេបានអនុវត្តច្បាប់ដែលយើងបានអនុម័តពីរដ្ឋសភាព្រឹទ្ធសភាហ្នឹងវាត្រឹមត្រូវតាមនឹងដែរឬនៅដល់ពេលយើងទៅមើលការអនុវត្តជាក់ស្ដែងហ្នឹងគឺតាម 90% គឺពុំបានធ្វើទៅតាមមាត្រាជំពូកឬមួយខ្លឹមសារនៃច្បាប់ដែលបានចែងមកនោះទេគឺថាទៅធ្វើផ្សេងតែម្ដងគឺថាដែលបង្កើតឲ្យមានអំពើអយុត្តិធម៌សង្គមបង្កើតឲ្យមានអំពើពុករលួយបង្កើតឲ្យមានតឡាកាអយុត្តិធម៌ពីពេញសង្គមខ្មែរដំណោះយើងធ្វើអន្តរាគមន៍ម្ដងយើងនិយាយទៅជួបរដ្ឋាភិបាលម្ដងគឺគេមិនដែលពេលខ្លះគឺយើងមានពេលទៅជួបក្រសួងជួបស្ថាប័នឬក៏អ្នកកម្មការងារនៅមូលដ្ឋានមួយចំនួនទៅឯខេត្តមួយគឺថាពុំមានការឆ្លើយតបអ្វីក្រៅពីថាគេបាត់បញ្ជារបស់លោកនាយករដ្ឋមន្ត្រីយ៉ាងម៉េចគេធ្វើដល់ប៉ុណ្ណាអត់មានធ្វើអីខុសពីនឹងគេគេថាបើបានធ្វើទៅតាមច្បាប់ទោះបីខ្ញុំបាននិយាយមិញថាច្បាប់នឹងវាចែងរដ្ឋធម្មនុញ្ញវាតែបាត់ទម្រង់ដើមក៏ដោយក៏ប៉ុន្តែបើយើងធ្វើតាមក៏វាប្រសើរវាល្អច្រើនដែរព្រោះខ្ញុំឃើញវាត្រូវច្បាប់មួយចំនួនឲ្យបានអនុម័តឲ្យវាល្អច្រើនដែរវាបានផលប្រយោជន៍ដល់ជាតិច្រើនដែរប៉ុន្តែវាអត់បានអនុវត្តតាមនឹងដល់យើងទៅនិយាយនោះទៅត្រួតពិនិត្យទៅឃើញហើយយើងប្រាប់គេមិនធ្វើតាមវាទៀតយ៉ាងច្រើនណាស់គេឆ្លើយថាចាំមើលសិនចាំគេសួរហើយរឿងនោះវាអញ្ចឹងឆ្លើយដើម្បីដោះសារតែប៉ុណ្ណោះជាតំណាងគឺថាយើងតួនាទីទី3ហ្នឹងគឺថាចំពោះខ្ញុំបានធ្វើអត់ដែលតំណេទេព្រោះខ្ញុំនៅដងស្រាប់សមាជិកព្រឹទ្ធសភាខ្ញុំនៅបាត់ដំបងហើយខ្ញុំនៅភូមិភាគ4មានខេត្តបាត់ដំបងប្រទីមានជ័យសិមរៀបអដលមានជ័យបៃលិន5ខេត្តហ្នឹងគឺខ្ញុំនៅមូលដ្ឋាននៅជាប់ជាមួយប្រជាពលរដ្ឋខ្ញុំនៅជាប់ជាមួយក្រុមប្រសាភូមិខ្ញុំដឹងអំពីទុក្ខលំបាកដល់ប្រជាពលរដ្ឋមានបញ្ហាអីខ្ញុំចុះទៅដល់មូលដ្ឋានព្រៀងតែម្ដងនិយាយទៅខ្ញុំវាទូចំណាត់ណាស់ដែលនៅក្នុងគណៈបតិជនក្តីប្រជាពលរដ្ឋក្តីគេហៅថាអ្នកសមាជិកព្រឹទ្ធសភាអញ្ចឹងបានខ្ញុំការរស់នៅរបស់ខ្ញុំរបៀបរបស់ខ្ញុំដោយប្រជាពលរដ្ឋធម្មតាខ្ញុំដោយសារខ្ញុំមានប្រវត្តិជាកម្មកកំពុងផែភ្នំពេញហ្នឹងផងនៅជាមួយលោកបងវិធីហ្នឹងអញ្ចឹងខ្ញុំមកដល់ពេលមកធ្វើការខ្ញុំវាស្រឡាញ់របៀបព្រោះនៅហ្នឹងដូចតែជីវិតពីដើមអញ្ចឹងខ្ញុំស្រឡាញ់នៅជាមួយកសិករកម្មករខ្ញុំដឹងច្រើនមានជួបបញ្ហាច្រើនដូចជាការរំលោភយកដីពីពលរដ្ឋការធ្វើសម្បទានដីទៅឲ្យក្រុមហ៊ុនមួយចំនួនយុសួនមានសម្បត្តិអីនឹងប៉ះពាល់ទៅដល់ជីវភាពពលរដ្ឋប៉ះពាល់ទៅដល់អាការធ្វើកសិកម្មរបស់ពលរដ្ឋនឹងគឺច្រើនមែនទែនតែយើងធ្វើអន្តរាគមន៍គឺអត់ដែលបានទេទុយទៅវិញគឺពលរដ្ឋគឺត្រូវចាប់ដាក់ពួកគេត្រូវដេញហើយខ្ញុំសរសេរសបត់បានតែសរសេរសបត់ទៅគឺថាឡើងតួខ្ញុំដីហើយពិសេសពេលខ្លះខ្ញុំក៏ថាអបប្រសិទ្ធិគេមិនសូវស្គាល់គេមិនសូវមានអតិពលខ្ញុំក៏តាក់ទោសទៅអេដាមអេជាគៀងហ្នឹងថាគាត់ជាប្រធានគណៈកម្មការខាងហ្នឹងគឺថាឲ្យគាត់នៅសភាជួយប៉ុន្តែវាអត់បានលទ្ធផលអីហ្នឹងហើយគេនិយាយវិបដិសរីរបស់ខ្ញុំថាក្នុងនាមដែលខ្ញុំបានធ្វើជាតំណាងរយៈពេលក្នុងអាណត្តិនេះណាចុងក្រោយហ្នឹងអាណត្តិទី3ហ្នឹងគឺថាយើងមិនបានធ្វើអីជាដុំមកខ្លួនបានយកផលតែខ្ញុំបានខិតខំអ្វីដែលខ្ញុំអាចធ្វើបានគឺខ្ញុំបានស្រែកខ្ញុំបាននិយាយខ្ញុំបានទទួលជាពលរដ្ឋយល់អំពីសិទ្ធិសេរីភាពរបស់គាត់ក្នុងការផ្លាស់ប្ដូររហូតដល់ឆ្នាំ2017កន្លងមកនោះគឺថាឃើញការបោះឆ្នោតក្រុមប្រសាទភូមិសង្កាត់យើងទទួលបានលទ្ធផលច្រើនបាទអរគុណលោកចន្ទដេតបានរៀបរាប់ថាការពិតនឹងការដែលបកើតស្ថាប័នព្រឹទ្ធសភានេះតាមពិតនឹងមិនមែនបកើតឡើងដំណាលគ្នាទៅនឹងក្រោយការបោះឆ្នោតអូនតាក់ឆ្នាំ93នោះទេគឺបកើតនៅឆ្នាំ1998នៅពេលដែលមានវិបត្តិក្រោយការបោះឆ្នោតហើយដើម្បីរកកលែងអង្គុយទៅឲ្យលោកជាស៊ីមបាននោះគេក៏បង្កើតស្ថាប័នព្រឹទ្ធសភាមួយទៀតទៅឲ្យលោកជាស៊ីមឡើងទៅកាន់ជាប្រធានព្រឹទ្ធសភាទៅដើម្បីទុកតំណែងប្រធានសភានេះទៅថ្វាយព្រះអង្គម្ចាស់នរោត្តមរណរិទ្ធ
ហើយលោកបានមានប្រសាសន៍ថាក្នុងរយៈពេលដែលលោកកាន់ជាសមាជិកព្រឹទ្ធសភាមកពីគណៈបក្សសមរង្ស៊ីនេះនៅអាណត្តិទី3នេះលោកមិនបានធ្វើអីបានច្រើនទេដែលហេតុថាវាមានបញ្ហាអីជាដើមខ្ញុំបាទចង់សួរឲ្យលោករៀបរាប់មួយទីឧបមាថាបើសិនជាសភារៀបចំច្បាប់មួយទៅឧទាហរណ៍ច្បាប់ថាធ្វើវិសោធនកម្មច្បាប់ណាមួយទៅច្បាប់គណៈបក្សថាពីថ្ងៃនេះតទៅនឹងគឺថាគណៈបក្សនយោបាយណាដែលយករូបយកសម្លេងរបស់អ្នកដែលគេតឡាការកាត់ទោសហើយនឹងត្រូវរំលាយគណៈបកនឹងចោលជាដើមដែលវាអាចនឹងប៉ះពាល់ដល់គណៈបកសង្គ្រោះជាតិដែលលោកជាតំណាងនៃគណៈបកសំរងស៊ីផ្នែកមួយនៃគណៈបកសង្គ្រោះជាតិនឹងដែរពេលដែលរុញមកដល់ហើយតើលោកធ្វើយ៉ាងណាដែលលោកជាសមាជិកព្រឹទ្ធសភាក្នុងនឹងដែរហើយគេដតីទៀតនឹងធ្វើយ៉ាងណាដែរដែលធ្វើឲ្យអាច្បាប់នឹងអាចនឹងមកទៅយ៉ាងងាយជាទីបំផុតជាទូទៅច្បាប់បែបហ្នឹងគឺយើងមិនដែលគឺពេកឯកាយើងអត់ដែលបានទៅចូលប្រជុំទេព្រោះដោយសារយើងយល់យ៉ាងច្បាស់ថាគឺយើងទោះបីយើងជំទាស់យើងតស៊ូមតិយ៉ាងណាគឺក៏វាមិនបានដែរគឺគេកាលណាគេធ្វើឲ្យគឺវាទៅព្រោះគេយល់ថាគេយល់មតិពីច្រើនហើយគេមិនស្ដាប់យើងទេគេមិនដែលស្ដាប់យើងម្ដងជាងជាទូទៅយើងមិនដែលចូលប្រជុំហើយមានច្បាប់ទាំងឡាយណាដែលធ្វើឲ្យខូចប្រយោជន៍ជាតិហើយធ្វើឲ្យខូចកថាលទ្ធិទម្រង់លទ្ធិប្រជាធិបតេយ្យគឺយើងអត់ដែលចូលរួមជាដាច់ខាតទេមិនដែលចូលរួមអីព្រោះយើងដឹងជាមុនហើយថាយើងចូលរួមបានត្រឹមតែបង្គ្រប់កិច្ចធ្វើឲ្យបរិយាកាសនៃការនីតិកាលប្រជុំរបស់គេនឹងឲ្យវាស្របច្បាប់ឲ្យវាកាន់តែល្អមើលនឹងច្បាប់មហាជនគាត់ទទួលស្គាល់ថាអូមានបរិខានអីចូលទៅជួយអមជួយលៀបម្សៅផាត់តែមកគេអញ្ចឹងយើងអត់ដែរចូលរួមទេអញ្ចឹងរាល់ដងគឺពលិកាតែម្ដងបាទយើងពលិកាព្រោះយើងដឹងថាវាអត់បានប្រយោជន៍អីអញ្ចឹងយើងពលិកាតែម្ដងបាទរឿងដទៃទៀតយើងធ្លាប់ឮមកថាបើសិនជាមានគណៈបកសំរង CA ដែលជាប់ជាមេឃុំជាប់ជាអីនោះគឺមានការរើសអើងច្រើនណាស់នៅតាមលំដាប់មូលដ្ឋានលំដាប់ថ្នាក់ក្រោមជាតិនឹងហើយចុះលំដាប់ថ្នាក់ព្រឹទ្ធសភាបែបហ្នឹងហើយតើពួកលោកដែលជាសមាជិកព្រឹទ្ធសភាពីខាងគណៈបកប្រឆាំងពីខាងគណៈបកលោកសំរង CA ជាដើមហ្នឹងតើមានការរើសអើងអីដែរទេឬមួយក៏លោកមានសិទ្ធិស្មើគ្នាអីដែរគ្រាន់តែវិភាគតិចមិនអាចធ្វើអីបានអូបុញនិយាយវារើសអើងទោះយកគ្នាជាសត្រូវហ្នឹងដែលខ្ញុំឈឺចាប់មែនតើខ្ញុំថាខ្មែរយើងមើលគួរណាមានមិនគួរណាសម័យទំនើបនេះហើយគេសាសដតីរវាងសាសមួយទៅសាសមួយគេឈប់រើសអើងគ្នាហ្នឹងហើយយើងនៅខ្មែរយើងនៅឃើញគ្នាយើងអរៀបចំស៊ីសាច់គ្នាអត់បើតម្លៃគ្នាហើយយើងផាត់គ្នាចោលហីអូរើសអើងមែនតើសំបីតែបុគ្គលិកធ្វើការនៅព្រឹទ្ធសភាហ្នឹងប្រាក់គ្នាស្គាល់ខ្ញុំព្រោះខ្ញុំពីមុនខ្ញុំធ្លាប់ធ្វើជាបុគ្គលិកព្រឹទ្ធសភាកាលពីអាណត្តិទី1ហ្នឹងខ្ញុំធ្វើជានៅខ្លែកផ្នែកខាងបច្ចេកទេសខាងបោះពុំពីពេលហ្នឹងគេជាតំណាងទៅគេចែកគូតាគ្នាទៅក៏បានសំរងស៊ីបានមានបុគ្គលិកប្រមាណអ្នកហើយគណៈបកបានបញ្ជូនខ្ញុំទៅធ្លាប់ធ្វើហ្នឹងហើយខ្ញុំស្គាល់គ្នាចង់និយាយជាមួយខ្ញុំគាត់មិនហ៊ានមកនិយាយហ្នឹងគឺខ្លាចគេរស់រឿងហើយពេលខ្លះខ្ញុំទៅអង្គុយសួនច្បារជាមួយញ៉ាំអីជាមួយនឹងសន្តិសុខធាអង្គុយហុកគ្នាមើលលេចមើលកើតជារត់គឺមានការរើសអើងមែនតើហ្នឹងរឿងមួយរឿងទី2ខ្ញុំធ្លាប់ចេញមកក្រៅក្នុងនាមជាប្រតិភូសមាជិកព្រឹទ្ធសភាចេញមកអាឡម៉ង់មកបារាំងទៅឌីអីហ្នឹងគឺគេចែកនេះដាច់ហ្មងទៅម៉ាឡេហ្នឹងគេមានធ្លាប់ជួបឈៀងមុនដែរធ្លាប់ជួបទៅជៀបទូកឈៀងមុនដែរគឺគេចែកនេះដាច់ហ្មងគឺយើងគេនិយាយគ្នាផ្សេងយើងខ្មែរហ្នឹងគាត់នៅឃើញទៅគេក៏មានបាក់ពីរដែរគេទៅណាប្រទេសខ្លះគេមានបាក់ពីរចឹងដែរបាក់ពីខាងបាក់កណ្ដាលអំណាចគេប៉ិនគេទៅដល់ឃើញតែមួយហ្មងឃើញសាសគេតែមួយយើងទៅដល់ឃើញពីរហ្មងសំបីពេលខ្លះខ្ញុំទៅជំរាបសួរអីពួកគាត់ហ្នឹងដូចលោកសាក់ប៊ុនហុកហ្នឹងក៏ធ្លាប់ទៅជាមួយខ្ញុំដែរខ្ញុំធ្លាប់ជំរាបសួរមកគេគាត់ជួយថាគាត់ទៅមិនឃើញយើងមិនដឹងចិត្តយើងជាសត្រូវពីអង្កោប៉ុន្តែទោះបីយ៉ាងម៉េចក៏ដោយសម្រាប់ក្នុងដួងចិត្តខ្ញុំម្ដងមកនេះខ្ញុំមិនដែលចាត់ទុកពួកគាត់ជាសត្រូវហើយនៅតែមិនខឹងពួកគាត់ទេដោយសារយើងយល់ថាធ្វើម៉េចពួកគាត់ទាំងអស់គាត់ជាប់អំអែលជាប់ស្លាយពីខ្មែរក្រហមពីអីមកអាហ្នឹងវាគាត់ដកវាប្រហែលបន្តិចហ្នឹងយើងមិន
ខ្ញុំក៏មិនសូវទុកក្នុងអារម្មណ៍ក្នុងចិត្តខ្ញុំបានថាខ្ញុំត្រូវតែជឿគណៈបក្សសង្គ្រោះជាតិទាំងអស់ត្រូវតែធ្វើជាគំរូអ្នកនយោបាយខ្មែរអត់ត្រូវយកខ្មែរណាជាខ្មាំងអត់ត្រូវទុកក្នុងចិត្តទោះបីគេធ្វើបាបយើងសម្លាប់យើងយ៉ាងម៉េចគឺអត់ត្រូវទុកក្នុងចិត្តថាគំរូគេទេអត់មានធ្វើដូចសពថ្ងៃហ្នឹងសពថ្ងៃដែលគេកំពុងតែធ្វើណាគេថាសម្លាប់ហើយបានបកកើតច្បាប់ក្រោយណាដូចខ្មែរក្រហមសម្លាប់ហើយបានរៀបការក្រោយណាដូចជំនាញគណៈបក្សសង្គ្រោះជាតិរំលាយគណៈបក្សសង្គ្រោះជាតិយកច្បាប់អីមករំលាយច្បាប់ជាតិមានច្បាប់ជាតិទេច្បាប់បាត់បើច្បាប់ជាតិមានន័យថាវាឆ្លងកាត់ការប្រជុំដែលសភានឹងមានពហុបកណាដែលកើតចេញមកពីការបោះឆ្នោតសកលប្រជាពលរដ្ឋបាននឹងហៅថាច្បាប់ជាតិប៉ុន្តែបោះច្បាប់ដែលរំលាយគណៈបក្សសង្គ្រោះជាតិអាច្បាប់ដែលបំបិតសិទ្ធពួកខ្ញុំ118អ្នកមិនអោយធ្វើនយោបាយហ្នឹងអានឹងថាច្បាប់បាក់មិនមែនជាច្បាប់ជាតិទេអានឹងតែវាជាអក្រក់មែនទេហើយអក្រក់នេះវាប៉ះពាល់ពួកខ្ញុំប្រមាណអ្នក118អ្នកវាមិនបញ្ហាប៉ុន្តែវាប៉ះពាល់ដល់ប្រយោជន៍ជាតិធំដោយជាថ្មីថ្មីលើជនយន្តបត់បានផ្សាយថ្មីថ្មីអមាញ់វិញដឹងស្រាប់ហើយគឺសហគមន៍អឺរ៉ុបគេនឹងដាក់តនកម្មហើយតនកម្មយើងកុំនិយាយដូចមន្ត្រីគណៈបច្ចុប្បន្នមួយចំនួនគេថាអូដាក់ទណ្ឌកម្មដាក់មិនទៅបាក់តាទស្សវត្ស80គឺមានណាជួយឲ្យរស់បានប៉ុន80មនុស្សត្រូវការតែបាយញ៉ាំទេបាយតែមួយចានក៏រស់បានប៉ុន្តែសម័យនេះមែនទេណាគឺមនុស្សត្រូវការដោះបំណុលបំណុលមិនបងប្អូនឃើញនៅស្រុកខ្មែរលោកជំនាន់បត់ឃើញមានឡានមានម៉ូតូពេញភូមិពេញអីប៉ុន្តែឡានហ្នឹងមានតែខ្លួនតែព្រលឹងនៅក្នុងធនាគារតែម្ដងអានេះជាបញ្ហាភូមិហ្នឹងមិនស្រួលទេមានសុំឲ្យរដ្ឋាភិបាលពិសេសលោកអ៊ុនសែនសុំពិចារណាឡើងវិញអត់ស្រួលទេមិនស្រួលដូចអាមេអាថោងដែលលោកសុកពិសានលោកឈៀងវុនអីចេះនិយាយយកសឹកបន្ទប់អីចឹងអានឹងធ្លាក់ទឹកអត់មិនស្រួលទេសន់មកដល់ហើយសុំពិចារណាឡើងវិញបាទបាទអរគុណលោកសោកចន្ទដេតខ្ញុំបាទចង់សួរសំណួរបន្តទៅទៀតគឺតកតងនឹងចេះពេលដែលមានគណៈបកប្រឆាំងមានអីចូលរួមនៅក្នុងសមាជិកព្រឹទ្ធសភានឹងផងលោកថាធ្វើអីក៏មិនកើតដែរពីព្រោះថាពីខាងគណៈបកផ្សេងទៅនឹងគឺចំនួនភៀតតិចចូលរួមប្រជុំក៏មិនបញ្ចេញសម្លេងអីបានដូច្នេះក្នុងការអនុម័តអ្វីមួយដែលគេបញ្ជូនពីសភាអីមកនឹងយកល្អគឺលោកបានរៀបរាប់ថាធ្វើពាក្យអីកាមិនចូលប្រជុំតែម្ដងហួចចុះឥឡូវនេះយើងឃើញហើយគឺពី58អ្នកហ្នឹងគឺនឹងពីគណៈបកប្រជាជនកម្ពុជាទាំងអស់2អ្នកទៀតដែលព្រះមហាក្សត្រតែងតាំងមកសុទ្ធតែជាបងប្អូនរបស់ព្រះអង្គទាំងអស់មានព្រះអង្គម្ចាស់រុនរៈស្មីប្អូនពកដាលមេដាទីតេឪពុករួមហើយនឹងម្នាក់ទៀតហ្នឹងគឺអ៊ុំសមាន់នីហ្នឹងគឺពីខាងបងប្អូនរបស់ព្រះអង្គហ្នឹងពីខាងសាច់ញាតិខាងព្រះមេដាព្រះអង្គឯហ្នឹងចុះបើសិនជាគណៈបកប្រជាជនកម្ពុជាកាន់ក្តាប់ទាំងអស់ទៅហើយតើវាអាចប៉ះពាល់ប្រយោជន៍ជាតិនឹងបែបណាខ្លះដែរទេនៅពេលដែលព្រឹទ្ធសភាទាំងមូលនឹងក្តោបក្តាប់ដោយគណៈបកកណ្ដាលអំណាចនឹងបាទបាទលោកជួនសានបុតយើងអត់មានអីពិបាកប្រៀបធៀបហើយពិបាកឆ្ងល់ហើយមិនបាច់យកប្រទេសណាមកប្រៀបធៀបទេយើងពេលនេះសូមបងប្អូនជួនរួមជាតិក៏លេខមើលទៅសម័យខ្មែរក្រហមនិងសម័យទសវត្សរ៍ទី80គឺបាក់តែមួយហើយមិនបាច់ចម្រៀបធៀបទៅចិនទៅយួនទៅប្រទេសណាទៅទីទៀតគឺអាហ្នឹងបាក់តែមួយហើយសម័យខ្មែរក្រហមគឺប្រធានសភាដឹកនាំដោយលោកលួនជាហើយសម័យកុម្មុយនីសរដ្ឋកម្ពុជាសម័យ80គឺប្រធានរដ្ឋសភាដឹកនាំដោយលោកតាជាស៊ីអាហ្នឹងយើងដឹងនឹងអស់គ្នាយើងមិនបាច់ព្រៀបធៀបកាលាពេលណាឥឡូវហ្នឹងវាឈានមកដល់ហ្នឹងវាមកដល់ហ្នឹងវិញវាមកដល់វិលមកដល់វិញវិលមកឆ្នាំសម័យខ្មែរក្រហមសម័យរដ្ឋកម្ពុជាវិញគឺថាវាមានបកតែមួយដឹកនាំស្ថាប័នទាំង3បកតែមួយដឹកនាំស្ថាប័នទាំង3ហើយអញ្ចឹងកាលណាដឹកនាំដល់ស្ថាប័នទាំង3អញ្ចឹងបានន័យថាអំណាចទៅលើបុគ្គលម្នាក់ដូចគ្នាបែបទេអត់មានខុសគ្នាហើយមិនបាច់ចាំទៅមើលដំណាឆ្ងាយមិនបាច់ទៅទាញប្រទេសផ្សេងៗមកពន្យល់ទេគឺថាយើងមើលទៅអតីតកាលយើងទាំងតែឆ្លងផុតថ្មីថ្មីគឺវាវិលមកវិញឥឡូវវិលមកវិញហើយអញ្ចឹងហើយបើនិយាយថាប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋមិនតែប៉ះពាល់ដល់ជីវភាពទេអាយុជីវិតទៅទៀតសុខសន្តិសុខសុវត្ថិភាពទៅទៀតហើយនឹងបារម្ភនឹងការឆ្លៀនពៀនពីបរទេសជិតខាងហើយឆ្លៀនពៀនគាត់នេះវាគាត់ដូរទម្រង់ឯងដូររូបភាពឯងការឆ្លៀនពៀនកាលពីសម័យមុនគេឆ្លៀនពៀនរបៀប
យុគភ្លើងយុគបាត់យុគបឋមអស់ស្មានមានសម័យនេះសេដ្ឋកិច្ចទ្រង់សេដ្ឋកិច្ចហើយសេដ្ឋកិច្ចយើងដល់ណាប្រទេសយើងហងៃយើងនៅបុញនិយាយពីយួននឹងថៃយើងនៅកដាលបុញនិយាយពីទឹកយើងនៅទៀបជាងគេតើណាទឹកគេនៅខ្ពស់ជាងអញ្ចឹងអាហូរធ្លាក់មកយើងអាសម្រាមវាធ្លាក់មកអស់ហើយយើងរីឯអាល្អវានៅខាងគេអញ្ចឹងចង់មិនចង់អាណានុគមបែបថ្មីនឹងវានឹងធ្លាក់មកដល់កម្ពុជាបាទស្ថិតក្នុងស្ថានភាពបែបនេះក្រៅតែពីការដែលខំគៀគងអន្តរជាតិដើម្បីឲ្យដាក់គំនាបតាមពិតអន្តរជាតិនឹងក៏មិនបាច់មានណាគៀគងដែរគឺអញ្ចឹងសេចក្តីប្រកាសផ្ទួនផ្ទួនមកហើយថាគ្មានជំរឿសអ្វីក្រៅតែពីដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនទេតើខាងគណៈបកសង្គ្រោះជាតិខាងប្រជាពលរដ្ឋវិញអាចធ្វើអីបានខ្លះដែរដើម្បីវាសនាអនាគតរបស់ខ្លួនកុំឲ្យធ្លាក់ទៅក្រោមការគ្រប់គ្រងប្រទេសទាំងមូលនឹងទាំង3ស្ថាប័នធំធំនឹងវាទៅជាកាន់អំណាចតែឯងនោះបាទបាទវាអត់មានឥទ្ធិពលបើសោះប៉ុន្តែថាយើងធ្វើអ្វីមិនបានដូចចិត្តយើងតែប៉ុណ្្នឹងឯងមិនលឿនដូចចិត្តព្រោះសម័យទំនើបនេះគេហៅសម័យបច្ចេកវិទ្យាអញ្ចឹងការប្រឆាំងការតវ៉ាដើម្បីធ្វើចលនាដើម្បីមានការផ្លាស់ប្ដូរអត់មានប្រប៉ាគឺយើងធ្វើតែសកម្មភាពមួយគេថាសកម្មភាពអត់ស្រមោលគេថាសកម្មភាពគេថាពហិការអាសកម្មភាពពហិការគឺសំខាន់ហើយវាទៅបុកចំនឹងបុកចំទៅនឹងគេថាកម្លាំងសេដ្ឋកិច្ចសម្លាំងសេដ្ឋកិច្ចគ្រួសារនិងកម្លាំងសេដ្ឋកិច្ចជាតិគ្រួសារពិសេសគឺថាគ្រួសារពួកជនផ្ដាច់ការពួកជនពុកលួយហ្នឹងគឺថាធ្វើឲ្យប៉ះពាល់ឲ្យពួកហ្នឹងកាលណាប៉ះពាល់ឈឺអញ្ចឹងសកម្មភាពដែលយើងធ្វើពេលនេះយើងមិនបាច់ចាំប្រើហិង្សាយើងមិនបាច់ចាំប្រើសកម្មភាពជាក្រុមជាអីគឺយើងធ្វើពហិការពហិការមិនចូលរួមពហិការមិនប្រើប្រាស់ពាក្យឯកាមិនប្រើប្រាស់ដូចប្រឡងមកថ្មីថ្មីចលនាសង្គមជាតិដែលដឹកនាំដោយលោកប្រធានសមស៊ីបានធ្វើហើយគឺថាជាការតេះមួយឯងជាតេះមួយឯងប៉ុន្តែតាគៀកបើលោកហ៊ុនសែននៅតែចេះតទៅទៀតគឺយើងគៀកវាអាចធ្វើពាក្យឯកាមិនជួបមិនសហការមិនសហការពលរដ្ឋអាចមិនចេញពីផ្ទះអាចមិនទៅខ្វាយខ្វល់នៅជាមួយអាជ្ញាធរគឺថាយើងអាចស្រស់ស្រួលអាចដោះស្រាយតែខ្លួនណាអញ្ចឹងអារដ្ឋាភិបាលដែលបង្កើតឡើងដោយគ្មានស្ថាប័នអត់មានពលរដ្ឋទៅរកពលរដ្ឋទៅជួបប្រស័យចាក់ទងវាអត់មានន័យអីទេហើយចង់មិនចង់អាវិបត្តិនឹងកើតឡើងឯងហើយវិបត្តិនឹងអត់អាចបន្ទោសគណៈបកសង្គ្រោះជាតិអត់អាចបន្ទោសចលនាសង្គ្រោះជាតិអត់អាចបន្ទោសខ្ញុំទេអាហ្នឹងវាធម្មតាទេកាលណាមនុស្សរស់លែងបានស្ថាប័នដើរលេងរួចមិនមែនតែជាពលរដ្ឋទេពេលនោះអ្នកដែលកំពុងធ្វើការអ្នកកំពុងតែនៅជាមួយគាត់គេនឹងងើបហើយគេនឹងបះបោហើយយើងមិនបាច់ប្រាប់ទេព្រោះមនុស្សធ្លាប់តែសុបាយធ្លាប់តែមានលុយចាយច្រើនតែឥឡូវអង្គុយនៅតុលាការរតែអ្នកមករករឿងដីអីរលុយចាយបកវេកទៀវអីមិនបានវាអាចមានព្រឹត្តិការណ៍កើតឡើងដោយអ្នកដែលកំពុងតែបំពេញការងាររបស់គាត់ដែលបាត់បង់ការសហការពីប្រជាពលរដ្ឋដោយសារប្រជាពលរដ្ឋអស់ទំនុកចិត្តនឹងការដឹកនាំរបស់គាត់ហ្នឹងដែលធ្វើឲ្យវិបត្តិកាលនេះវិបត្តិកាលនេះខ្លាំងព្រោះវាបើនិយាយពីប្រជាពលរដ្ឋពលបកប្រឆាំងចលនាសង្គ្រោះជាតិគេថាអហិង្សាគឺយើងធ្វើអ្វីអហិង្សាប៉ុន្តែបើជាអ្វីដែលកើតឡើងពីក្រុមគាត់អ្នកដែលនៅជុំវិញគាត់ព្រោះអ្នកដែលជុំវិញគាត់អាចរស់បានយូរតែយំវាយមិនដល់ថា100អ្នក1000អ្នកចុះរាជការចុះមន្ត្រីតូចតាចមួយចំនួនតាមខេត្តតាមស្រុកមួយចំនួនអស់ប្រាក់ខែអស់អីអស់ការងារប្រាក់ខែគាត់ទៅនឹងបានទំនិញឡើងថ្លៃសហគមន៍អរគេតសម្ពាធអីនោះអានោះព្រឹត្តិការណ៍វាកាលឡើងអញ្ចឹងបានថាសូមឲ្យរដ្ឋាភិបាលពិសេសលោកអ៊ុនសែនដែលយកច្បាប់បាក់ខ្លួនដែលចាំមកគំនីគេថាច្បាប់ទៀតតាមពិតច្បាប់បាក់ទេតែត្រូវតែពិចារណាឡើងវិញពេលនេះបាទអរគុណលោកសោចដេតដែលបានផ្ដល់បទសម្ភាសឲ្យយើងខ្ញុំទាំងពីរកម្មវិធីនេះហើយខ្ញុំបាទសូមអរគុណហើយសូមប្រសិទ្ធពរជ័យជូនលោកសោចដេតឲ្យឆាប់បានជួបជុំកូនចៅឡើងវិញហើយនឹងសកម្មភាពបានបន្តសកម្មភាពដើម្បីជាតិតទៅទៀតបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណលោកទីតាមបាទសូមបាទលោកនេនជីទីមេត្រីអតីតគណៈបកប្រឆាំងគឺគណៈបកភ្លើងទៀននៅប
្រឹកថ្ងៃទី26កុម្ភៈនេះបានធ្វើសមាជបិទទ្វារមួយដើម្បីបើកផ្លូវឲ្យមានការរំលាយគណៈបកនេះនៅថ្ងៃអនាគតប្រធានគណៈបកភ្លើងទៀនគឺលោកទាវវណ្ណុលថ្លែងនៅក្រោយសមាជបកថាលក្ខន្តិកៈរបស់បកភ្លើងទៀនបានចែងដូចគ្នានឹងគណៈបកសិទ្ធិមនុស្សដែរគឺត្រូវធ្វើសមាជសិនមុននឹងរំលាយលោកថាការធ្វើសមាជដោយសារមិនចង់ឲ្យក្រសួងមហាផ្ទៃមានលេសចរានចោលការរំលាយគណៈបកភ្លើងទៀនដោយគណៈបកសិទ្ធិមនុស្សគណៈបកភ្លើងទៀនមានឈ្មោះដើមថាគណៈបកជាតិខ្មែរបង្កើតឡើងដោយលោកសំរៀងស៊ីកាលពីឆ្នាំ1997ក្រោយមកគណៈបកនេះបដូរឈ្មោះជាគណៈបកសំរៀងស៊ីនៅឆ្នាំ2017គណៈបកសំរៀងស៊ីបានដូរឈ្មោះទៅជាគណៈបកភ្លើងទៀនដោយសារតែគណៈបកកាន់អំណាចបង្កើតច្បាប់បង្ខំឲ្យអតីតបកប្រឆាំងមួយនេះត្រូវតែដូរឈ្មោះបើមិនចង់ឲ្យគេរំលាយចោលទោះជាយ៉ាងណាលោកទាវវណ្ណុលនៅមិនទាន់បញ្ជាក់ថាគណៈបកភ្លើងទៀននឹងត្រូវប្រកាសរំលាយខ្លួននៅពេលណានោះឡើយគណៈបកសិទ្ធិមនុស្សកាលពីថ្ងៃទី28ខែមករាកន្លងទៅនេះបានជូនដំណឹងទៅក្រសួងមហាផ្ទៃអំពីការសម្្រាច់រំលាយគណៈបកនេះក៏ប៉ុន្តែក្រសួងមហាផ្ទៃមិនព្រមឲ្យរំលាយគណៈបកនេះទេដោយលើកមូលហេតុថាគណៈបកសិទ្ធិមនុស្សមិនទាន់បានធ្វើសមាជមុននឹងរំលាយបាលូននេះជាទីមេត្រីតឡាការកំពូលបានចេញសាលដីកាតម្កល់សេចក្តីសម្រេចរបស់សាលាឧទ្ធរផ្ដន់ទីទួលអ្នកស្រីថាឡានីដាក់ពន្ធនាគារចំនួន1ឆ្នាំ6ខែនិងពិន័យជាប្រាក់8លានរៀលពីបទបាលរហាគេលោកហ៊ុនសែនជាសាធារណៈនិងញុះញង់ឲ្យប្រព្រឹត្តអំពើហិង្សាបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនចុះផ្សាយថាតឡាការកំពូលបានចេញសាលដីកាជាស្ថាពរផ្ដន់ទីទួលអ្នកស្រីថាឡានីនៅថ្ងៃទី26កុម្ភៈនេះតាមពាក្យបណ្ដឹងរបស់លោកគីតេជាមេធាវីរបស់លោកហ៊ុនសែននិងបង្គាប់ឲ្យសមត្ថកិច្ចតាមចាប់ខ្លួនអ្នកស្រីថាឡានីជាសមាជិកព្រឹទ្ធសភាជាប់ឆ្នោតគណៈបកសំរងស៊ីក្រៅពីតុលាការផ្ដន់ទីទួលនោះលោកហ៊ុនសែនទាសងជំងឺចិត្តតែ100រៀលប៉ុណ្ណោះមេធាវីរបស់លោកហ៊ុនសែនបានប្តឹងអ្នកស្រីថាឡានីដែលចោទអ្នកស្រីថាបានថ្លែងប្រាប់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅភូមិបតាងឃុំបតាងស្រុកលំផាត់ខេត្តរតនគិរីកាលពីថ្ងៃទី29កក្កដាឆ្នាំ2016ថាលោកហ៊ុនសែនជាឃាតករសម្លាប់លោកបណ្ឌិតកែមលីអ្នកស្រីថាឡានីក៏ភៀសខ្លួនទៅក្រៅប្រទេសភ្លាមៗក្រោយពីលោកហ៊ុនសែនប្តឹងឲ្យតុលាការចាប់ខ្លួនអ្នកស្រីក្រៅពីនេះក្នុងសំណុំរឿងឃាតកម្មលើលោកបណ្ឌិតកែមលីដែលជាអ្នកវិភាគនយោបាយនិងសង្គមដែលហ៊ានរិះគន់របបលោកហ៊ុនសែនឥតសំចៃមាត់នោះអ្នកដទៃទៀតក៏ជាប់ទោសដោយសារការបញ្ចេញមតិថាលោកហ៊ុនសែនជាអ្នកនៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិក៏ត្រូវបានលោកហ៊ុនសែនប្តឹងពីបទបរិហាគេជាសាធារណៈដោយសារការថ្លែងរបស់លោកដែលភ្ជាប់លោកហ៊ុនសែនទៅនឹងឃាតកម្មនេះដែរចំណែកអ្នកប្រើប្រាស់ Facebook ម្នាក់ទៀតគឺហ៊ិនច័ន្ទស្រីពៅឬហេងលក្ខណាកំពុងជាប់ពន្ធនាគារតាំងពីខែកក្កដាឆ្នាំ2017ដោយសារតែស្ត្រីរូបនេះបង្ហោះសារជាវីដេអូថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគ្រួសាររបស់លោកមានបាត់ដៃប្រឡាក់ឈាមព្រោះតែបាញ់សម្លាប់លោកបណ្ឌិតកែមលីខ្ញុំព្យាយាមដែរទើបនឹងមើលឃើញបើខ្ញុំដឹងរឿងហ្នឹងតាំងពីនំប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះមកហើយគេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃប្រជប្រដ្ឋរំលំយើងបើខ្ញុំឃើញពីពេលហ្នឹងណាអ្នកទាំងនេះងាប់តាំងពីនំពេលនេះជាពេលបនខ្មោចពួកនំទៀតសំណាងតែខ្ញុំបានមើលឃើញនេះបើសិនបានមើលឃើញនេះថ្ងៃដែលគេប្រកាសនោះប្រហែលម៉ោងក្រោយគឺវាយសគប់យកមកThank you.
បាទពលរដ្ឋខ្មែរនៅឯនេះសមុទ្រខឹងសម្បានឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាងខ្លាំងដែលហ៊ានប្រមាថពួកគាត់ដោយគ្រាន់តែពួកគាត់អនុវត្តសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងតវ៉ាដោយសន្តិវិធីពលរដ្ឋខ្មែរកាណាដាប្រមាណ100នាក់មកពីតាមតំបន់នានាក្នុងប្រទេសកាណាដារួមមានរដ្ឋធានីអូតាវ៉ាក្រុងម៉ុងរីអាល់និងកេបិកកាលពីរសៀលថ្ងៃសៅរ៍ទី24កុម្ភៈបានទៅជួបជុំគ្នានៅវត្តចំការរតនារាមក្នុងក្រុងឡាវ៉ាល់ស្ថិតនៅភាគខាងជើងនៃទីក្រុងម៉ុងរីអាល់ដើម្បីរៀបចំពិធីដុតទីញមួងលោកហ៊ុនសែនអ្នកចូលរួមបានរៀបចំពិធីនេះឡើងដើម្បីសម្ដែងការមិនពេញចិត្តនិងក្តីខឹងសម្បាររបស់ពួកគេទៅនឹងសារគំរាមលោកហ៊ុនកាលកាលពីថ្ងៃទី21ខែកុម្ភៈដែលលោកបានព្រមានថានឹងតាមវាយពលរដ្ឋខ្មែរទាំងឡាយណាដែលហ៊ានធ្វើបាតកម្មប្រឆាំងរូបលោកឬដុតរូបទីញមោងលោកនៅពេលណាលោកចូលទៅប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅប្រទេសអូស្ត្រាលីនាពាក់កណ្ដាលខែមីនាខាងមុខនេះក្រុមអ្នកចូលរួមថាពួកគេមិនខ្លាចរអាទៅនឹងសារគំរាមកំហែងរបស់លោកហ៊ុនសែននេះឡើយមុនដុតរូបទីញមោងលោកហ៊ុនសែននេះមានក្រុមអ្នកចូលរួមខ្លះបាននាំគ្នាស្រែកដាក់បណ្ដាសាលោកហ៊ុនសែនដោយខ្លះថាលោកហ៊ុនសែនជាជនក្បត់ជាតិជាឃាតករសម្លាប់ក្រុមប្រឆាំងក្រុមអ្នកប្រជាធិបតេយ្យនិងសម្លាប់ពលរដ្ឋស្លូតត្រង់ជាដើមអ្នកចូលរួមខ្លះទៀតបាននាំគ្នាសំពងរូបទីញមោងលោកហ៊ុនសែននោះដើម្បីជាការសម្ដែងនៅអារម្មណ៍មិនពេញចិត្តរបស់ពួកគេមុននឹងដុតរូបទីញមោងនោះតំណាងក្រុមអ្នកគាំទ្រចលនាសង្គ្រោះជាតិប្រចាំប្រទេសកាណាដាម្នាក់គឺលោកនួននរាថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃអាទិត្យទី25កុម្ភៈថាពិធីដុតរូបទីញមោងលោកហ៊ុនសែននេះធ្វើឡើងដោយសារពួកគាត់មានភាពឈឺចាប់និងអំពើអយុត្តិធម៌សង្គមនឹងការដឹកនាំតាមរបៀបផ្ដាច់ការឯកបៈរបស់លោកហ៊ុនសែនដែលចុងក្រោយនេះបានរំលាយប្រជាធិបតេយ្យជាស្ថាពរនៅកម្ពុជាលោកថាពលរដ្ឋខ្មែរនៅកាណាដាមិនខ្លាចរអានឹងសារគំរាមកំហែងរបស់អតីតកម្មាភិបាលខ្មែរក្រហមរូបនេះឡើយចំណែកឯពលរដ្ឋខ្មែរនៅឯប្រទេសអូស្ត្រាលីឯនោះវិញកាលពីថ្ងៃសៅរ៍នោះដែរក៏បានរៀបចំពិធីស្វាគមន៍ភរិយានិងកូនកូនទាំង5របស់លោកបណ្ឌិតកែមលីដែលមានមនុស្សចូលរួមយ៉ាងច្រើនកុះករកម្មវិធីនេះមានការថ្លែងការពីប្រធានសហព័ន្ធខ្មែរអូស្ត្រាលីបានរៀបចំពិធីស្វាគមន៍អ្នកស្រីប៊ូរចនាភរិយាលោកបណ្ឌិតកែមលីនិងកូន5នាក់របស់លោកស្រីក្រោយពិធីនោះក៏មានរៀបចំដុតរូបទីញមោងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរទោះបីជាមានការគម្រាមពីលោកហ៊ុនសែនថាតាមវាយពួកគាត់ដល់ផ្ទះក្តីបាលូននេះជាទីមេត្រីអតីតប្រធានសមាគមសិល្បៈនៅកម្ពុជាលោកសុសម៉ាចបានជំរុញឲ្យកញ្ញាឌួងសូរីដាចេញមុខបកស្រាយអំពីព័ត៌មានដែលបែកធ្លាយតាមបណ្ដាញសង្គម Facebook ថាតារារូបនេះជាឈ្មោះកណ្ដាលរកស៊ីលោកស្រីក្រមុំព្រហ្មចារីឲ្យលោកហ៊ុនម៉ាណីកូនប្រុសរបស់លោកហ៊ុនសែនលោកបន្តថាករណីរឿងអាស្រូវជួញដូរផ្លូវភេទក្នុងចំណោមសិល្បករនេះដូច្នេះវាបានធ្វើឲ្យប៉ះទង្គិចយ៉ាងខ្លាំងដល់កេរ្តិ៍ឈ្មោះរបស់សិល្បករសិល្បករនេះដទៃទៀតដែលជាអ្នកស្អាតស្អំក្នុងបញ្ហានេះគាត់បើសិនជារឿងហ្នឹងប៉ះពាល់នឹងកិត្តិយសរបស់គាត់ត្រូវគេមុខបកស្រាយយ៉ាងហោចណាស់ក៏មានសមាគមសិល្បៈមានក្រសួងវប្បធម៌គាត់អាចចូលលិខិតទៅក្រសួងវប្បធម៌ដើម្បីបកស្រាយឬសមាគមសិល្បៈគាត់អាចរកបកស្រាយរកទីច្បាប់ដើម្បីជួយដោះស្រាយរោគវិទ្យាឲ្យពួកគាត់មិនអាចចំណំបានទេដើម្បីបង្ហាញថាគាត់ជាអ្នកស្អាតស្អំត្រូវតែបង្ហាញបាទការអះអាងរបស់លោកសុសម៉ាចសិល្បករជើងចាស់នឹងជាអតីតប្រធានសមាគមសិល្បៈរូបនេះធ្វើឡើងក្រោយពីមានក្រុមជនអនាមិកឬហៅថាពួក hacker កាលពីថ្ងៃទី14ខែកុម្ភៈបានលួចចូលគ្រប់គ្រងគណនី Facebook របស់លោកហ៊ុនម៉ាណីកូនប្រុសរបស់លោកហ៊ុនសែនហើយបានលាតត្រដាងខ្ទេចខ្ទីគ្មានសល់បង្ហាញថាកញ្ញាឌួងសូរីដាជាឈ្មួញកណ្ដាលឬភាសាសាមញ្ញហៅថាម៉ែយ៉ែមក្នុងការរកស្រីក្រមុំព្រមចារីបំរើតណ្ហាផ្លូវភេទរបស់លោកហ៊ុនម៉ាណីអាស៊ីស្រីបានព្យាយាមទូរស័ព្ទជាច្រើនលើកច្រើនសារទៅកាន់កញ្ញាឌួងសូរីដាដើម្បីសុំការបំភ្លឺបន្ថែមជុំវិញករណីបែកធ្លាយនៃការជួញដូរផ្លូវភេទរបស់កញ្ញារូបនេះដែរក៏ប៉ុន្តែគ្មានការឆ្លើយតបអ្វីទាំងអស់ទោះជាយ៉ាងណាក៏ដោយលោកសុសម៉ាចទទួលស្គាល់ថានៅកម្ពុជាពិតជាមានការធ្វើបញ្ជីឈ្មោះនិងតារាងតម្លៃខ្លួនសិល្បករនីទៅតាមហាងឆេងនៃទីផ្សារតារាសម្រាប់បម្រើការសប្បាយដល់ក្រុមអ្នកមានលុយនិងអ្នកមានអំណាចខ្ញុំមិនដឹងថានេះទទួលពីសូរីដាឬពិតជាមិនពិតទេប៉ុន្តែខ្ញុំក៏ធ្លាប់បានដឹងធ្លាប់បានលើហើយតារាមួយចំនួនតែខ្ញុំមិនហ៊ានបញ្ចេញអត្តសញ្ញាណរបស់គាត់ទេមានវាមិនមែនមានមិនមែនជាតារាទេសម្រាប់អ្នកក្រៅក្នុងរង្វង់តារាក៏គាត់ដែរជំនាញនេះឈ្មោះមានអីចឹងមែនចំណោមមកវាមិនអាចបដិសេធបានទេព្រោះទាំងហ្នឹង
បាទកាលពីឆ្នាំ2013សមត្ថកិច្ចបានចាប់ខ្លួនថៅកែហាងសម្ភោះមីកាសារបស់សិល្បករនីម្នាក់ឈ្មោះជិនស្រីមុចហៅចែមុំពីបទជួញដូរផ្លូវភេទតាមរយៈការបោកបញ្ឆោតក្មេងស្រីមិនទាន់គ្រប់អាយុឲ្យយកទៅរួមភេទជាមួយភ្ញៀវដែលជាអ្នកមានលុយនិងមានអំណាចឬភាសាសាមញ្ញហៅថាពួកតាតានៅឆ្នាំ2014សមត្ថកិច្ចក៏បានចាប់ខ្លួនតារាចម្រៀងម្នាក់ទៀតឈ្មោះអ៊ូរស្មីពីបទជួញដូរផ្លូវភេទលើក្មេងស្រីមិនទាន់គ្រប់អាយុនោះដែរចំណែកករណីកញ្ញាឌួងសូរីដាវិញសមត្ថកិច្ចហាក់នៅស្ងប់ស្ងាត់នៅឡើយទោះបីជាមានតម្រុយឬភ័ស្តុតាងជាច្រើនដែលបានបែកធ្លាយផ្សព្វផ្សាយយ៉ាងកក្រើកពេញបណ្ដាញសង្គម Facebook ឬ YouTube យ៉ាងណាក៏ដោយចុះកាលពីថ្ងៃទី22ខែកុម្ភៈកន្លងទៅនេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានប្រាប់អាស៊ីសេរីតាមទូរស័ព្ទកថាសមត្ថកិច្ចនឹងមិនខ្វល់អំពីព័ត៌មានដែលបានបែកធ្លាយពាក់ព័ន្ធនឹងករណីលោកហ៊ុនម៉ាណីដែលជាកូនប្រុសបង្កើតរបស់ចៅហ្វាយនាយរបស់លោកនោះឡើយបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសាន្ត